ួយគ្នាស្អីគេហ្នឹងបើនរណាអាចនាំមនុស្សស្រីមកបង្ហាញខ្លួនបានអ្នកដូចគ្នាហើយបើនរណាចាញ់ត្រូវជប់លៀងធំហេស្មានតែខ្ញុំខ្លាចហ៎អឺចាប់ដៃអឺចាប់ដៃក៏ចាប់អឺកុំចាប់ដៃព្រមចុះចាញ់ទៅម៉ៃព្រះទៅដាក់ខ្លួនឲ្យទៅយើងមិនចុះចាញ់ហើយចាញ់យើងទៀតហើយបងនេះវាស៊ីដំណាំបាទក៏ខ្លែងនោះគឺវាស៊ីមនុស្សចំណែកខ្ញុំអើចង់ស៊ីនឹងពូនមែនទីហេតុអីក៏ដឹងអញ្ចឹងរកផ្លូវផ្សេងវិញផ្សាយចូលរោងហ៎ចូលរោងការរោងកុនលេងសើចទេលេងសើចទេមករយៈនេះមុខមាត់ស្រស់ស្រាយល្អដល់ញោមនោះព្រោះតែអញ្ចឹងហើយទើបអាត្មាអសារនេះមុនមកជ្រៀតជ្រែកទៀតហើយឬក៏អត់យើងទៅណាអឺខ្លួនពាក់បន្តមកស្មោះព្រួយតិចអត់បានឥឡូវកំពុងទៅលើឯនោះមើលទួនបាឌីសេឡឹមអីណាទៅនោះនៅត្រង់នោះខ្សែចង្ក្រានអាថ្មចម្រើនពោអញ្ចឹងបើចឹងសម្រាប់ចាប់ទៅឬហើយជិះថាគួររឿងយើងនឹងគុនម្ចាស់លួចមើល Facebook របស់កណានទៀតដឹងហេតុអីក៏ដឹងរឿងគ្រប់យ៉ាងបកកែសំដៅនៅបាត់ស្រីដឹកដៃអត់មត់អីបើមត់អាក្បាល់ខូចចាញ់បាត់ហើយកាន់វាស្រួលបុលណាប្រយ័ត្នរបូតបាត់អឺជីឡោជីឡោស្អីគេដាក់ក្បាលស្រួលបុលណាប្រយ័ត្នគេជន់